How to form negative and interrogative sentences with do and does. I wake up at 5 o'clock in the morning. ខ្ញុំភ្ញាក់ពីគេងនៅម៉ោង 5 គត់នៅពេលព្រឹក I do not wake up at 5 o'clock in the morning. ខ្ញុំមិនភ្ញាក់ពីគេងនៅម៉ោង 5 គត់នៅពេលព្រឹកទេ Do I wake up at 5 o'clock in the morning? តើខ្ញុំភ្ញាក់ពីគេងនៅម៉ោង 5 គត់នៅពេលព្រឹកឬ We have breakfast at 7 a.m. together. យើងញ៉ាំអាហារពេលព្រឹកនៅម៉ោង 7 ព្រឹកជាមួយគ្នា We do not have breakfast at 7 a.m. together. យើងមិនញ៉ាំអាហារពេលព្រឹកនៅម៉ោង 7 ព្រឹកជាមួយគ្នាទេ Do we have breakfast at 7 a.m. together? តើយើងញ៉ាំអាហារពេលព្រឹកនៅម៉ោង 7 ព្រឹកជាមួយគ្នាឬ You go to school at 7:30 in the morning. អ្នកទៅសាលារៀននៅម៉ោង 7:30 នាទីក្នុងពេលព្រឹក You do not go to school at 7:30 in the morning. អ្នកមិនទៅសាលារៀននៅម៉ោង 7:30 នាទីក្នុងពេលព្រឹកទេ Do you go to school at 7:30 in the morning? តើអ្នកទៅសាលារៀននៅម៉ោង 7:30 នាទីក្នុងពេលព្រឹកឬ He arrives at school at 7:40. គាត់ទៅដល់សាលារៀននៅម៉ោង 7:40 នាទី He does not arrive at school at 7:40. គាត់មិនទៅដល់សាលារៀននៅម៉ោង 7:40 នាទីទេ Does he arrive at school at 7:40? តើគាត់ទៅដល់សាលារៀននៅម៉ោង 7:40 នាទីឬ She eats snacks during break time. នាងញ៉ាំអាហារសម្រន់អំឡុងពេលសម្រាកចេញលេង She does not eat snacks during break time. នាងមិនញ៉ាំអាហារសម្រន់អំឡុងពេលសម្រាកចេញលេងទេ Does she eat snacks during break time? តើនាងញ៉ាំអាហារសម្រន់អំឡុងពេលសម្រាកចេញលេងឬ It lasts for 15 minutes before the class continues again. វាមានរយៈពេល 15 នាទីមុនពេលថ្នាក់រៀនឬម៉ោងរៀនបន្តម្ដងទៀត It does not last for 15 minutes before the class continues again. វាមិនមានរយៈពេល 15 នាទីទេមុនពេលថ្នាក់រៀនឬម៉ោងរៀនបន្តម្ដងទៀត Does it last for 15 minutes before the class continues again? តើវាមានរយៈពេល 15 នាទីមុនពេលថ្នាក់រៀនឬក៏ម៉ោងរៀនបន្តម្ដងទៀតឬ They finish their class at 11 o'clock. ពួកគេបញ្ចប់ថ្នាក់រៀនឬម៉ោងរៀននៅម៉ោង 11 គត់ They do not finish their class at 11 o'clock. ពួកគេមិនបញ្ចប់ថ្នាក់រៀនឬម៉ោងរៀននៅម៉ោង 11 គត់ទេ Do they finish their class at 11 o'clock? តើពួកគេបញ្ចប់ថ្នាក់រៀនឬក៏ម៉ោងរៀននៅម៉ោង 11 គត់ឬ